ាលោកអ្នកនាងកញ្ញាជាទីមេត្រីលោកសុកចិន្តាសភាអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសកម្ពុជានិងលោកវ៉ាន់វិនពីនឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាបានបន្តពង្រឹងមិត្តភាពដែកថែបនិងការធ្វើឲ្យកាន់តែស៊ីជម្រៅនៅកិច្ចសហប្រតិបត្តិការត្បូងពេជ្រដើម្បីរួមចំណែកកសាងសហគមន៍វាសនារួមគ្នាកម្ពុជាចិនប្រកបដោយគុណភាពខ្ពស់កម្រិតខ្ពស់និងស្តង់ដារខ្ពស់លោកសុកចិន្តាសភាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសកម្ពុជានិងលោកវ៉ាងវិនពីនឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាបានបន្តពង្រឹងមិត្តភាពដែកថែបនិងការធ្វើឲ្យកាន់តែស៊ីជម្រៅនៅកិច្ចសហប្រតិបត្តិការត្បូងពេជ្រដើម្បីរួមចំណែកកសាងសហគមន៍វាសនារួមកម្ពុជាចិនប្រកបដោយគុណភាពខ្ពស់កម្រិតខ្ពស់និងស្តង់ដារខ្ពស់ភិក្ខុទាំងពីរលើកឡើងបែបនេះក្នុងជំនួបពិភាក្សាការងាររវាងលោកសុកចិន្តាសភាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិជាមួយលោកវ៉ាងវិនពីនឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជានាថ្ងៃទី8ខែសីហាឆ្នាំ2024នេះនៅទីស្តីការក្រសួងលោកឧបនាយករដ្ឋមន្ត្រីបានសម្ដែងនៅការអបអរសាទរចំពោះលោកវ៉ាងវិនពីនចំពោះការទទួលបានការតែងតាំងជាឯកអគ្គរដ្ឋទូតប្រចាំកម្ពុជានិងបញ្ជាក់ថាក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិត្រៀមសហការជិតស្និទ្ធជាមួយឯកឧត្តមឯកអគ្គរដ្ឋទូតនិងស្ថានទូតចិននៅភ្នំពេញដើម្បីរួមចំណែកលើកកម្ពស់ទំនាក់ទំនងទ្វេភាគីកម្ពុជាចិនបន្ថែមទៀតលោកវ៉ាងវិនពីនបានសម្ដែងនៅអំណរគុណយ៉ាងស្មោះស្ម័គ្រជូនលោកឧបនាយករដ្ឋមន្ត្រីចំពោះការចំណាយពេលវេលាដ៏មមាញឹកទទួលជួបនឹងពាក្យពេចន៍ដ៏កក់ក្ដៅលោកឧបនាយករដ្ឋមន្ត្រីនិងលោកឯកអគ្គរដ្ឋទូតបានវាយតម្លៃខ្ពស់ចំពោះការរីកចម្រើនឥតឈប់ឈរនៃទំនាក់ទំនងទ្វេភាគីនិងកិច្ចសហប្រតិបត្តិការភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរវាងកម្ពុជានិងចិនដែលគ្របដណ្ដប់ស្ទើរគ្រប់វិស័យលោកឧបនាយករដ្ឋមន្ត្រីនិងលោកវ៉ាងវិនពីនក៏បានពិភាក្សាអំពីបន្តការពង្រឹងមិត្តភាពដែកថែបនិងការធ្វើឲ្យកាន់តែស៊ីជម្រៅនៅកិច្ចសហប្រតិបត្តិការត្បូងពេជ្រដើម្បីរួមចំណែកកសាងសហគមន៍វាសនារួមកម្ពុជាចិនប្រកបដោយគុណភាពខ្ពស់កម្រិតខ្ពស់និងស្តង់ដារខ្ពស់លោកឧបនាយករដ្ឋមន្ត្រីបានសម្ដែងនូវភាពជឿជាក់ថាក្នុងអាណត្តិបេសកកម្មការទូតនៅកម្ពុជាលោកឯកអគ្គរដ្ឋទូតនឹងរួមចំណែកយ៉ាងសកម្មក្នុងការនាំមកនូវសមិទ្ធផលធំធំបន្ថែមទៀតដល់ទំនាក់ទំនងកម្ពុជាចិន